មកពីផ្សារលក់អីវ៉ាន់ហើយលក់អីហ៎លក់ខោអាវអើយកខោអាវទៅបោកអីបោកឯណាចៅហ៎អូបោកកន្លែងនោះអីអូអឺហឺបាទយកខោអាវទៅបោកហ៎អើទៅចាស់ចៅមើលឡានផងកូនណាបាទនេះជាទិដ្ឋភាពនៅភ្នំធបដេបាទហើយមានបន្លែបាទបន្លែស្អាតណាបន្លែនេះស្អាតណាបងប្អូនអើយនាំទឹកមកបន្លែនេះស្អាតមែនទែនបាទបងនេះឈុតទៅនោះបានជាប់បានភ្នំណាស្អាតបន្លែនាំទឹកស្រោបស្រោបត្រូវប្រាំងបាទខ្ញុំចាំពីសង្គមចាស់សម័យលន់ណុលហ្នឹងនៅតំបន់ភ្នំធបដេហ្នឹងមានប្រទាយបាទគឺថាខ្មែរក្រហមបៃខ្លាំងនៅភ្នំធបដេហ្នឹងបាទនេះឯងបាទនេះឥឡូវបន្សល់បានទុកនៅនោះសាវរីដ៏ស្រស់ស្អាតបាទភូមិកោហើយនឹងដងបលាយនាំពំទឹកបាទណាវែងឡាយស្រោកស្រោបគឺស្រ័យប្រាំងស្រ័យភាសាបាទអត់មែនទេមកអូនចាំបងយកអប្រៃថតរូបថតហើយអូនបាទភ្នំហើយដើមជេកនឹងចឹងទៅវាស្អាតលែងអីលោកអើយ